រាបសួរពូមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំមានផលិតផលពីរសម្រាប់ឲ្យបងប្អូនលាបជូតទី1បើនេះគឺជាសាលីជូតមុខ ODO សាលីជូតមុខ ODO មានជាតិសំណើមសម្រាប់នារីស្អាតស្អាតលាបនេះគឺជាសំឡីពណ៌កាឈូកវាមានរូបរាងចេះហើយសំឡីពណ៌កាឈូកលាបបានទាំងព្រឹកទាំងយប់ឲ្យតែអ្នកខ្លួនស្អាត មួយទៀតសាលីជូតមកពណ៌ស្វាយសាលីជូតមកពណ៌ស្វាយលាបបានពេលយប់សម្រាប់អ្នកមួយទឹកស្អាតលុបមុខស្អាតអាចលាបបានហើយ Oh my God! Wow! គ្រួសារគ្រួសារយាយតាខ្ញុំពូមីងអឺម៉ាក់ប៉ាខ្ញុំអ៊ីខ្ញុំប្រើផលិតផលនេះនៅក្នុងគ្រួសារខ្ញុំហើយបងប្អូនចង់ទិញតលាក់ទីតាំងណាចាំខ្ញុំដឹកទៅជូនបាយបាយបងប្អូនទាំងអស់គ្នាជាពិសេសពូមីងកុំភ្លេចតលាក់ទីតាំងឲ្យខ្ញុំផង ឆាឡាទីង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 